Vihi pche kari Muhammad chi vihi tipi bentopi vihi Islam Kuba dal pche kari Muhammad da china nom richisa robo Allah sang song bentopi lok tve chumna srok pi tikrong Makkah chpuh te kan tikrong Madinah khnong ka phsapsai sasana Islam khana da ne khnong vihi ni dai ke mien suon muoy khnong chumnom suon ne khnong than suu pche kari Muhammad lok mien prasah ne khnong sikderika robo Imam Muslim tam riya lok Abdul Allah bin Zaid al-Mazani tha neu chonloh rovieng pteh robos khnyom ning mimpa robos khnyom pol keu konlaing vitika neu knong vihia khnyom ni keu chi suon muoy knong chomnom suon teang lai nei than suu Masjid Nabawi rue vihia pche kari Muhammad ni lok ban tveu ka sang song laung neu knong khae Rabiul Awal chnam ti 1 nei chnam dai lok tveu chomnak srok pi ti krong Makkah chpuoh teu kan ti krong Madinah pol keu vihia ni ban tveu ka sang song laung ក្នុងឆ្នាំ 632 ក្បែរកន្លែងស្នាក់នៅរបស់ព្រះករិមូហាម៉ាត់ ដែល មាន អាយុកាល 1445 ឆ្នាំហើយ គិតត្រឹម ឆ្នាំ 2024 នេះ ខណៈ ដែល វិហារ នេះ ដែល សាងសង់ ឡើង នៅ លើ ផ្ទៃ ដី សរុប ប្រមាណ ជា 1050 ម៉ែត្រ ការ៉េ ឆ្លងកាត់ ជា ច្រើន សតវត្ស ចំនួន ប្រជាជន មាន ការ កើន ឡើង ជា ហូរ ហែ Masjid Nabawi ត្រូវ បាន ពង្រីក ធំ ជា មុន នេះ ក៏ ដោយ សារ តែ មូល ហេតុ ធ្វើ ឲ្យ ភ្នូ របស់ ព្រះករិមូហាម៉ាត់ និងភ្នូររបស់ខលីហ្វាទាំងពីរ និងជាទីប្រឹក្សាដ៏ឆ្នើម បំផុតរបស់ព្រះករិមូហាម៉ាត់ គឺលោក Abu Bakar និងលោក Umar bin Al-Khattab រួមទាំងទីតាំងគេហដ្ឋាន ភរិយារបស់ព្រះករិមូហាម៉ាត់ ត្រូវបញ្ចូលទៅក្នុងវិហារនេះផងដែរ ដើមឡើយដីនៃវិហារព្រះករិមូហាម៉ាត់ នេះ គឺជាកន្លែងសម្ងួតផ្លែលម៉ើ សម្រាប់ក្មេងកំព្រា 2 នាក់ ដែលមានឈ្មោះថា Sahal និង Suhail ព្រះករិមូហាម៉ាត់ លោកបានរៀបចំប្លង់នៃវិហារអ៊ីស្លាម នៅទីនេះ មានបណ្ដោយប្រវែង 50 ម៉ែត្រ និងតទឹង 49 ម៉ែត្រ ដើម្បីធ្វើគីបឡាត់សូឡាត តម្រង់ទិសទៅកាន់ បៃតុល មក្ទីស ព្រះករិមូហាម៉ាត់ បានធ្វើការជីគ្រឹះ សង់ជញ្ជាំង អំពី ដី ឥដ្ឋ និងថ្ម ប្រក់ដំបូល ពី ស្លឹក លម៉ើ ធ្វើសសរ ពី ដើម លម៉ើ ហើយធ្វើទ្វារ 3 ទ្វារនៅ ខាង ក្រៅ វិហារ គេ ឲ្យ ឈ្មោះ ថា ទ្វារ អាទិកា ទ្វារ នៃ សេចក្តី មេត្តា ករណា និង ទ្វារ ជីប្រីល លោក ធ្វើ កន្លែង មួយ នៅ ខាង ក្រៅ វិហារ នៅ ភាគ ខាង ជើង ដែល គេ ស្គាល់ ថា អាល់សូហ្វា ជា កន្លែង សម្រាប់ អ្នក ធ្វើ ដំណើរ និង ជា កន្លែង ដែល ជន ក្រីក ក្រ ធ្លាប់ ច្រក កោន ដំបង ឡើយ វិហារ នេះ អ្នក នាំ សារ របស់ អល់ឡោះ លោក មិន បាន សង់ ដំបូល វិហារ ទាំង មូល នោះ ទេ ពេល មាន ភ្លៀង ធ្លាក់ ម្ដង ម្ដង ទឹក ហូរ ពី លើ ដំបូល មក លីល ឡំ ជាមួយ ភក់ ត្រូវ អ្នក ថ្វាយ បង្គំ នៅ ពេល ដែល ពួក គេ ស្នើ សុំ ឲ្យ ព្រះករិ មូហាម៉ាត់ បន្ថែម ដី ពី លើ ដំបូល តែ លោក បាន ធ្វើ ការ បដិសេធ ហើយ និយាយ ថា ដំបូល ឲ្យ ដូច ជា ដំបូល របស់ មូសា គឺ គ្រាន់ តែ លើក ដៃ ឡើង ទៅ លើ និង ប៉ះ ដំបូល ហើយ វិហារ ព្រះករិ មូហាម៉ាត់ កាល នោះ មិន មាន ក្រាល កំរាល អ្វី នោះ ឡើយ រហូត ដល់ ឆ្នាំ ទី 3 នៃ ការ ធ្វើ ចំណាក់ ស្រុក របស់ លោក ក៏ ត្រូវ បាន ក្រាល ដោយ គ្រោះ ហើយ អ្នក នាំ សារ និង ប្រជា ជន មូស្លីម ដែល នៅ ជាមួយ លោក សូឡាត បែរ មុខ ទៅ កាន់ បៃតុល មក្ទីស នៅ ប៉ាឡេស្ទីន រយៈ ពេល 6 ឬ 7 ខែ ប៉ុន្តែ អ្នក នាំ សារ ចូល ចិត្ត ចង់ ឲ្យ គីបឡាត សូឡាត ដែល លោក ត្រូវ បែរ មុខ ទៅ កាន់ នោះ គឺ ជា កាបា នៅ បៃតុល ហារ៉ម នៅ មក្កា វិញ ដូច្នេះ ហើយ ទើប អល់ឡោះ បាន បញ្ចុះ អាយាត កូរ៉ាន នៅ ក្នុង សូរ៉ះ អាល់ បាការ៉ា ត្រង់ វគ្គខណ្ឌ អាយាត ទី 144 ដោយ បន្ទូល របស់ អល់ឡោះ ថា អោ មូហាម៉ាត់ ជាកាប៉ុណ្ណោះ យើង ឃើញ ហើយ មុខ របស់ អ្នក ងើយ សម្លឹង ទៅ លើ មេឃ នៅ ពេល ដែល បួង សួង សុំ នោះ ហេតុដូច្នេះ យើង ពិត ជា នឹង បំបែ អ្នក ឆ្ពោះ ទៅ កាន់ គីបឡាត ដែល អ្នក ពេញ ចិត្ត នឹង វា ដូច្នេះ ចូល អ្នក បែរ មុខ របស់ អ្នក ទៅ ទិស Masjidil Haram ចោះ នៅ ក្នុង ខែ រ៉ចប ក្នុង ឆ្នាំ ទី 2 នៃ ការ ធ្វើ ចំណាក់ ស្រុក របស់ លោក បន្ទាប់ ពី បង្វែរ ទិស នៃ គីបឡាត សូឡាត រួច អ្នក នាំ សារ បាន បិត ទ្វារ ដែល មាន ទី តាំង នៅ ជញ្ជាំង ខាង ត្បូង ដែល ជា ទិស ដៅ នៃ គីបឡាត សូឡាត នេះ ពេល បច្ចុប្បន្ន ហើយ បើក ទ្វារ នៅ ជញ្ជាំង ភាគ ខាង ជើង ដែល ជា ទិស ដៅ គីបឡាត សូឡាត ពី មុន ហើយ អ្នក នាំ សារ បាន ទុក ផ្នែក មួយ នៃ វិហារ នេះ នៅ ផ្នែក ខាង ជើង នោះ សម្រាប់ ឲ្យ ប្រជាជន ក្រី
ដល់ទៅ235000 ម៉ែត្រការ៉េ
េផ្ទៃដីពង្រីកត្រូវបានគ្របដណ្ដប់ដោយថ្មម៉ាមានទំហំប្រមាណជា 67,000 ម៉ែត្រការ៉េអាចផ្ទុកចំនួនអ្នកថ្វាយបង្គំបាន 90,000 អ្នកបន្ទាប់ពីការពង្រីកនេះវិហាររបស់ព្យាការីមូហាំម៉ាត់អាចផ្ទុកចំនួនអ្នកថ្វាយបង្គំបានច្រើនជាង 257,000 អ្នកក្នុងផ្ទៃដីសរុប 165,500 ម៉ែត្រការ៉េការងារបង្កើតរួមមានការបង្កើតឲ្យមានជាន់ក្រោមដីបំពាក់ម៉ាស៊ីនត្រជាក់ឧបករណ៍ទូទឹកកកនិងសេវាកម្មផ្សេងៗទៀតផ្ទៃដី 23,000 ម៉ែត្រការ៉េមានកម្រាលដោយថ្មម៉ាប់និងថ្មក្រានីតតាមរាងធរណីមាត្រក្នុងរចនាបថអ៊ីស្លាមដ៏ស្រស់ស្អាតក្នុងនោះ 135,000 ម៉ែត្រការ៉េត្រូវបានបែងចែកជាផ្ទៃដីសម្រាប់សូឡាតកន្លែងស្នាក់នៅចំនួនអ្នកថ្វាយបង្គំអាចកើនឡើងទៅដល់400,000អ្នកអ្នកថ្វាយបង្គំប្រសិនបើចំនួនទាំងមូលនៃទីធ្លាជុំវិញវិហាររបស់ព្យាការីមូហាំម៉ាត់ត្រូវបានប្រើប្រាស់ដែលធ្វើឲ្យសមត្ថភាពនៃវិហារទាំងមូលនិងទីធ្លាជុំវិញលើសពីចំនួន 650,000 អ្នកដល់ 1,000,000 អ្នកផ្ទៃដីទាំងនេះរាប់បញ្ចូលទាំងផ្លូវចូលទៅកាន់ដីកូបូរឬក៏ដីភ្នោនិងកន្លែងសម្រាកសម្រាប់អ្នកទស្សនាភ្ជាប់ទៅនឹងចំណតរថយន្តដែលមានទីតាំងនៅជាន់ក្រោមដីផ្ទៃដីទាំងនេះត្រូវបានកំណត់សម្រាប់តែអ្នកថ្មើរជើងបំភ្លឺដោយគ្រឿងបំភ្លឺពិសេសដំឡើងទៅលើបង្គោលថ្មម៉ាប់ចំនួន120តាក់តងទៅនឹងថ្មដែលលាតសន្ធឹងស្ថិតនៅចន្លោះវិហារជាការីមូហាំម៉ាត់ចាស់និងការពង្រីកថ្មីដំបូងរបស់អារ៉ាប៊ីសាអូឌីតមានដំបូលដ៏ធំចំនួន12ត្រូវបានសាងសង់នៅកម្ពស់ស្មើគ្នាទៅនឹងពិដានដែលនីមួយនីមួយមានឆាត់ធំធំក្របដណ្ដប់លើផ្ទៃដី306ម៉ែត្រការ៉េបើកនិងបិទដោយស្វ័យប្រវត្តិដើម្បីការពារអ្នកថ្វាយបង្គំពីពន្លឺព្រះអាទិត្យនិងទឹកភ្លៀងដើម្បីទទួលបានអត្ថប្រយោជន៍ពីបរិយាកាសធម្មជាតិទន្ទឹមនឹងនេះផងដែរស្ដេចអាប់ឌុលឡោះបានចេញព្រះរាជក្រឹត្យឲ្យពង្រីកផ្ទៃដីភាគខាងកើតទំហំ3500ម៉ែត្រការ៉េនាំឲ្យផ្ទៃដីទីធ្លាខាងក្រៅសរុបដល់ទៅ365,000ម៉ែត្រការ៉េនិងដំឡើងឆាត់ចំនួន250ឆាត់ដើម្បីបង្កើតជាម្លប់នៅទីធ្លាខាងក្រៅព្រមទាំងដំឡើងកង្ហារអាប់ទឹកចំនួន436កង្ហារនៅក្នុងឆ្នាំ1433មូហាំម៉ាត់សករាជជាឆ្នាំដ៏សំខាន់បំផុតក្នុងប្រវត្តិសាស្ត្រនៃវិហារព្យាការីមូហាំម៉ាត់ដោយស្ដេចអាប់ឌុលឡោះបានចេញព្រះរាជក្រឹត្យធ្វើពិធីចាក់គ្រឹះសម្រាប់ការពង្រីកដ៏ធំបំផុតនៅក្នុងប្រវត្តិសាស្ត្រនៃវិហារនេះលើផ្ទៃដីនៃទីធ្លាខាងក្រៅមានចំនួនជាង500,000ម៉ែត្រការ៉េជាផ្នែកមួយនៃគម្រោងយៈទីធ្លាវិហាររបស់ព្យាការីមូហាំម៉ាត់ត្រូវបានដំឡើងឆាត់ចំនួន250ឆាត់ក្របដណ្ដប់លើផ្ទៃដី 143,000 ម៉ែត្រការ៉េនៃទីធ្លាជុំវិញវិហារអ៊ីស្លាម4ជ្រុងបន្ថែមពីលើនោះមានការដំឡើងឆាត់នៅតាមផ្លូវចំនួន6នៅផ្នែកខាងត្បូងដែលភ្ញៀវទេសចរនិងអ្នកមកថ្វាយបង្គំអាចឆ្លងកាត់បានឆាត់ទាំងនេះត្រូវបានធ្វើឡើងជាពិសេសសម្រាប់ទីធ្លា Masjid Nabawi នៅឆ្នាំ1436មូហាំម៉ាត់សករាជស្ដេចសាឡម៉ានបិនអាប់ឌុលអាស៊ីសបានប្រទានការពង្រីកនេះនិងបញ្ជាឲ្យបញ្ចប់ការពង្រីកជាប្រវត្តិសាស្ត្រថ្មីនៃវិហាររបស់ព្យាការីមូហាំម៉ាត់វិហាររបស់ព្យាការីមូហាំម៉ាត់បានអភិវឌ្ឍក្នុងដំណាក់កាលសាងសង់រហូតដល់ទៅចំណុចកំពូលក្នុងរជ្ជកាលស្ដេចសាឡម៉ានបិនអាប់ឌុលអាស៊ីសដែលបានកើនឡើងទៅដល់ជាង300ដងនៃផ្ទៃដីរបស់វាចាប់តាំងពីការសាងសង់ដំបូងមកបើការពង្រីកកំពុងបន្តត្រូវបានបញ្ចប់នោះ Masjid Nabawi មានអ្នកទស្សនារាប់លានអ្នកក្នុងមួយឆ្នាំមួយឆ្នាំអាចផ្ទុកចំនួនអ្នកថ្វាយបង្គំបានប្រហែលជា 1.8 លានអ្នកក្នុងពេលតែមួយគួររំលឹកផងដែរថាចំពោះឧត្តមភាពនៃការសូឡាតថ្វាយបង្គំនៅក្នុងវិហាររបស់ព្យាការីមូហាំម៉ាត់នេះព្យាការីមូហាំម៉ាត់ដែលជាអ្នកនាំរាជសាររបស់អល់ឡោះលោកមានប្រសាសន៍ថាការសូឡាតថ្វាយបង្គំនៅក្នុងវិហាររបស់ខ្ញុំនេះគឺល្អប្រសើរជាងការសូឡាតថ្វាយបង្គំ 1,000 ដងដែលធ្វើឡើងនៅក្នុងវិហារអ៊ីស្លាមផ្សេងទៀតលើកលែងតែវិហារអ៊ីស្លាមដ៏បរិសុទ្ធ Masjid Al-Haram នៅទីក្រុងមក្កាប៉ុណ្ណោះត
ើលោកអ្នកចង់បានគម្រោងដីលោចំការដែលមិនកប់ដាំទុនចោលថែមទាំងជួយរកចំណូលជូនលោកអ្នកជារៀងរាល់រដូវរយៈពេល5ឆ្នាំពេញដែរឬទេក្រុមហ៊ុន Macallan សូមណែនាំគម្រោងរយៈ Farm ចំការចេកអំបងលឿងដែលមានពុះជាលោចំការចេកអំបងលឿងក្នុងទំហំតូចធំខណៈដែលចំណាយលុយទិញដីតែម្ដងលោកអ្នកនឹងទទួលបានកម្មសិទ្ធិនៅលើដីមានដំណាំចេកអំបងលឿងស្រាប់ពិសេសធានាលើការថែទាំជូនតាមបច្ចេកទេសស្តង់ដារនាំចេញហើយនៅពេលដែលបានផលផ្លែខាងក្រុមហ៊ុនមានកុងត្រាទទួលទិញវិញទាំងអស់នៅក្នុងតម្លៃពិសេសសម្រាប់នាំចេញទៅប្រទេសចិននិងប្រទេសជាដៃគូជាច្រើនផ្សេងទៀតផងដែរនៅចាំអីទៀតរួមគ្នាជាមួយនឹងក្រុមហ៊ុន Macallan ដើម្បីកសិផលខ្មែរទំនាក់ទំនងមកឥឡូវនេះគម្រោងដីលោចំការក៏មានការបង់រំលោះផងដែរជាមួយនឹងការប្រាក់ 0% សាលារៀនដារុលកូអានឯកទេសអប់រំប្រកបទៅដោយគុណភាពផ្នែកជំនាញភាសាអារ៉ាប់ទន្ទេញចាំមាត់និងកសាងធនធានមនុស្សឲ្យក្លាយជាអ្នកដឹកនាំ